ស្ដីអ្នកទាំងអស់គ្នាថ្ងៃនេះគឺថាខ្ញុំមកធ្វើវីដេអូអ្នកទាំងអស់គ្នាមើលតាមការសន្យាហើយអ្នកទាំងអស់គ្នាហើយថ្ងៃនេះដែរគឺថាខ្ញុំមកលេងវគ្គមួយស្មើជាមួយនឹងឈុតអាវកីឡាដែលទៅតែចេញគ្នាយើងចេញរៀងយូរដែរហើយតែខ្ញុំទៅតែពាក់លេងដើម្បីលេងប្រម៉ូទខ្ញុំធ្វើវីដេអូថ្មីអញ្ចឹងណាអ្នកគ្នាខ្ញុំចាប់ផ្ដើមធ្វើវិញហើយដោយសារមួយរយៈមុនគឺខ្ញុំលពោខ្លាំងពេកហើយមើលអ្នកណាគេខ្លះនៅចាំប្រូឡាជួយខមមិនម្នាក់មួយលើកទឹកចិត្តខ្ញុំម្នាក់មួយផងអ្នកទាំងអស់គ្នាហើយកុំភ្លេចទៅ Subscribe Channel ខ្ញុំម្នាក់មួយផងហើយខ្ញុំនឹងធ្វើវីដេអូឲ្យអ្នកទាំងអស់គ្នាមើលបន្តទៀតអញ្ចឹងណាអ្នកទាំងអស់គ្នាអញ្ចឹងហើយកុំឲ្យខាតពេលវេលាយូរមកយើងមកមើលនៅក្នុងហ្គេមរបស់យើងវិញយើងចុះមកយើងអត់បានកំភ្លើងណាស្រួលបួរគ្នាយើងបាន snap ម្ដងជាមួយនឹងកំភ្លើងសកានមួយយើងធ្វើការបាញ់2 3គ្រាប់ជាមួយនឹង bot អញ្ចឹងងាប់មួយអ្នកទាំងអស់គ្នាងាប់ខ្ញុំងំឃើញមួយទៀតដាក់ទៅងាប់តគ្នាតែម្ដងគ្នាយើងបច្ចុប្បន្នខ្លាំងមែនតើហើយឥឡូវយើងមកធ្វើការរើបានរើអីទៅព្រោះដោយសារតែយើងមិនតមានកំភ្លើងស្រួលបួរទេឥឡូវយើងមកស្កាមួយឆោតក្បាលមួយចូលក្បាលអូលយខ្លាំងមែនតើអ្នកនរគ្នាកន្លែងនេះដែរហើយឥឡូវយើងអត់តជួបមនុស្សទៀតទេយើងក៏ឃើញស្នូកំភ្លើងអញ្ចឹងក៏ធ្វើការរត់សំណើទៅរកមនុស្សអញ្ចឹងតើគ្នាយើងដើររកមនុស្សទៀតអញ្ចឹងដោយសារយើងត្រូវការមនុស្សបាញ់ដើម្បីឲ្យអ្នកនរគ្នាទស្សនាអញ្ចឹងទៅហើយនេះជួបប៉ះគ្នាពីរនាក់គ្នាយើងមួយនេះឡើងមកលើនេះយើងធ្វើការឈុតក្បាលមួយណៃខ្លាំងមែនតើអ្នកនរគ្នាហើយឥឡូវយើងធ្វើការដើររកម្នាក់ទៀតអញ្ចឹងដោយសារម្នាក់ទៀតធ្វើការរត់ទៅនោះបាត់ហើយអញ្ចឹងយើងធ្វើការដើររកមនុស្សទៀតអញ្ចឹងអ្នកនរគ្នាហើយអ្នកនរគ្នាបានចិត្តកៅនេះណាអ្នកនរគ្នាកៅលយខ្លាំងមែនតើអ្នកនរគ្នាគឺអាចបដូរលេខបានហើយសម្រាប់ខ្ញុំចូលចិត្តលេខ99អ្នកនរគ្នាហើយយើងចូលមកដល់កន្លែងនេះឃើញ enemy ដែលយើងបាញ់ចោលទៅនោះចូលក្បាលមួយលយខ្លាំងមែនតើកន្លែងនេះដែរឥឡូវនេះយើងបាន5 kill ហើយអ្នកនរគ្នាឥឡូវយើងធ្វើការដើរលូតបានលូតអីទៅដោយសារតែយើងមិនទាន់ជុំនៅចាជុំនឹងទៀតគ្នាយើងវ៉ាវលយខ្លាំងមែនតើកន្លែងនេះឈុតក្បាលមួយស៊ីស្អាតដែរអ្នកនរគ្នាហើយខ្ញុំនៅស្រាប់ហើយតាំងពីវីដេអូមួយខ្ញុំចូលចិត្តធ្វើអីអ្នកនរគ្នាចូលចិត្តបាញ់ហើយចូលចិត្តស៊ីបានអ្នកនរគ្នាចូលចិត្តស៊ីបានខ្លាំងមែនតើហ្មងចឹងហើយកន្លែងគឺយើងធ្វើការដើររកមនុស្សតទៀតគ្នាយើងមនុស្សនៅមានច្រើនណាស់អ្នកនរគ្នាមនុស្សមិនតិចណាអ្នកនរគ្នាគឺចុះមក scan មកលើកងប៉ាំងអញ្ចឹងណាហើយសម្រាប់ព្រលឹងសកាលនេះគឺខ្ញុំអត់ចូលចិត្តទេអ្នកនរគ្នាគឺខ្ញុំធ្វើការរត់ដើររកមើលឲ្យលោកមានកំភ្លើងថ្មីទៀតអញ្ចឹងណាដោយសារតែខ្ញុំអត់ចេះលេងកំភ្លើងហ្នឹងទេបាញ់គេអត់ចូលក្បាលទេអ្នកនរគ្នាមើលវីដេអូហ្នឹងដឹងស្រាប់ហើយអញ្ចឹងថ្ងៃនេះគឺខ្ញុំថាមកលេង Sky អញ្ចឹងអ្នកនរគ្នាតែកំភ្លើងមួយទៀតខ្ញុំអត់ដឹងថាលេងកំភ្លើងអីទេខ្ញុំដើររកមើលសិនអ្នកនរគ្នាហើយយើងរត់មើលទៅអញ្ចឹងទៅយើងលូតអីបានលូតអីយ៉ាងទៅហើយកន្លែងជួបមនុស្សមួយដែរគ្នាយើងធ្វើការបាញ់មកខពីគ្រាប់នេះយើងរត់បាន2 ម៉ែត្របានស្លាប់អីចឹងណាតពីយើងបាន7 kill ហើយយើងក៏ធ្វើការរត់ដើររក enemy បន្តទៀតអញ្ចឹងទៅហើយយើងរត់ចូលមកក្នុងផ្ទះនេះទៅដើម្បីដើររើអាវក្រ level 3 មួយដើម្បីដើររកសត្រូវម្ដងទៀតអញ្ចឹងណាអ្នកនរគ្នាហើយនិយាយមែនកំភ្លើងនេះគឺខ្ញុំអត់ចេះលេងទេអញ្ចឹងយើងដើររកកំភ្លើងតទៀតទៅដោយសារតែយើងអត់ចេះលេងអញ្ចឹងទៅយើងអាចនឹងប្រឈមមុខនឹងការបាញ់ញ៉ាត់ឆ្ងាយគេអញ្ចឹងទៅដោយសារមនុស្សឥឡូវបាញ់ឈឺគ្នាយើង Free Fire ឥឡូវគឺពិបាកលេងខ្លាំងមែនតើហើយអញ្ចឹងហើយខ្ញុំគិតថាកន្លែងណាប្រហែលជាអស់មនុស្សអស់អីយ៉ាងច្រើនមានមួយអញ្ចឹងយើងរកអត់ឃើញអញ្ចឹងទៅខ្ញុំក៏ធ្វើការរត់មកនេះទៅនេះយើងហើយយើងរត់សំដៅទៅរក Clock Tower អញ្ចឹងទៅ Clock Tower អាចនឹងមានមនុស្សដល់គ្នាដោយសារតែ Clock Tower គឺជាកន្លែងដែលពោពេញទៅដោយកំភ្លើងដែរអញ្ចឹងនៅជាកន្លែងពេញយំកាលជំនាន់មុនអីខ្ញុំជឿថា Clock Tower ទេអ្នកនរគ្នា Clock Tower គឺពេញយំចង់ពេញយំជាង peak ទៀតអ្នកនរគ្នាហើយកន្លែងនេះដែរយើងធ្វើការបើកឡានមួយទៅបុកក្រាស់មួយទៅដើម្បីទៅរក enemy បន្តទៀតទៅហើយយើងមកធ្វើការហក់ចុះមកដើម្បីដើររក enemy នៅក្នុង Clock Tower ហ្នឹងហ្មងទៅកន្លែងនេះដែរមានអារម្មណ៍ថាវារៀងស្ងប់ស្ងាត់ដែរអ្នកនរគ្នាមើលទៅរៀងស្រាវដែរអ្នកនរគ្នាមកពីក្រោយផ្លាប់ដួលព្រោះអីចឹងណាអ្នកនរគ្នាចឹងយើងក៏ធ្វើការដើរក្បែរអេបលបងអញ្ចឹងទៅដើររមើលបន្តទៀតអញ្ចឹងទៅដោយសារខ្ញុំទឹកដៃខ្ញុំមានមិនសូវខ្លាំងប្រហែលដែរអ្នកនរគ្នាថាយើងវាស្រឡាញ់ខាងធ្វើវីដេអូធ្វើអីក្នុង channel នេះចឹងអ្នកនរគ្នាហើយនេះអ្នកនេះជួយ support ចឹងអ្នកគ្នា support ខ្ញុំក៏ដូចជា subscribe ដល់ channel នឹង like comment អញ្ចឹងលើកទឹកចិត្តខ្ញុំអ្នកនរគ្នាដើម្បីខ្ញុំមានកម្លាំងធ្វើវីដេអូបន្តទៀតដោយសារមួយរយៈមុនគឺខ្ញុំរវល់ខ្លាំងមែនតើអ្នកនរគ្នាអត់និយាយលេងទេខ្ញុំធ្វើវីដេអូក្នុង page ផងអញ្ចឹងទៅគឺយើងរៀងរវល់ដែរអញ្ចឹងទៅហើយឥឡូវគឺខ្ញុំទៅនេះវិញខ្ញុំនឹងព្យាយាមធ្វើយើងទោះបីជាលវលបន្តទៀតក៏ខ្ញុំស្គាល់វីដេអូទៅឲ្យអ្នកនរគ្នាទស្សនាដែរហើយកន្លែងនេះដែរយើងសាវ៉ាគ្នាយើងមករើកំភ្លើងមកសោកាជាមួយអង្គពិសេសនេះយើងឃើញទឹកដៃណាធ្វើកំភ្លើងឬកំភ្លើងត្រូវគឺបាញ់ចូលក្បាលស្រួលណាស់អ្នកនរគ្នាដោយសារតែយើងឬកំភ្លើងខុសគឺយើងបាញ់កាត់ចូលក្បាលទេយើងអត់ចេះលេងកំភ្លើងនឹងអត់ដឹងកំភ្លើងនឹងវាបាញ់ចេញគ្រាប់របៀបណាអញ្ចឹងណាចឹងហើយខ្ញុំនឹងព្យាយាមលេងកំភ្លើងអីប្លែកៗឲ្យអ្នកទាំងអស់គ្នាទស្សនាអ្នកនរគ្នាហើយវីដេអូក្រោយៗទៀតខ្ញុំនឹងព្យាយាម
ប្រាប់ពី skill របស់ hero មួយដើម្បីវាបាញ់ខ្លាំងអញ្ចឹងអ្នកនរគ្នាដោយសារអា skill ហ្នឹងជាផ្នែកមួយសំខាន់ខ្លាំងមែនតើបើសិនជាអ្នកនរគ្នាចេះរៀបអ្នកនរគ្នានឹងបាញ់ខ្លាំងមែនតើអ្នកនរគ្នាយើងអត់លេងសើចទេ skill មួយនេះគឺគុំទៅគឺអ្នកនរគ្នាជួយ support អ្នកនរគ្នាបានសឹងតែ 80% បាត់ហើយទឹកដែលអ្នកនរគ្នាទិញទួចក៏វាអាចស៊ីបានដែរអ្នកនរគ្នាហើយនិយាយលេងអីគឺខ្ញុំបានរត់មកដល់កន្លែងនេះគឺយើង Victory នេះឡើងទៅជាកន្លែងតារាងបាល់ល្អហើយវាញ៉ៃញ៉ៃខ្លាំងមែនតើខ្ញុំមិនទាន់ស្គាល់តំបន់នេះច្បាស់ទេអញ្ចឹងហើយខ្ញុំមកធ្វើការរត់កវែដើម្បីឲ្យស្គាល់តំបន់ណារត់ទៅខ្ញុំឃើញមនុស្សមួយនេះរត់ឃើញមនុស្សមួយអញ្ចឹងទៅយើងធ្វើការថារត់តបាញ់វាអញ្ចឹងទៅរត់ទៅនៅក្នុងដឹងមកខ្ញុំរត់ទៅគេអត់ឃើញនៅដូចសារខ្ញុំអត់ស្គាល់តំបន់ហ្នឹងមែនតើណាគ្នាយើងរត់ចូលមកស្រាប់តែឃើញគេនៅក្នុងរះពីបេក្របដួលគ្នាយកបែបហ្នឹងប្រហែលជាអត់មានសើមានឈាមលៀងអត់បានបោកឈាមអញ្ចឹងណាយើងក៏ធ្វើការរត់ចេញមកក្រៅគ្នាយើងដើម្បីដើររក enemy បន្តទៀតអញ្ចឹងទៅនៅដល់គ្នារត់មិនបានប្រហែលហោះដល់គ្នាមាន enemy មួយបាញ់មកខ្ញុំនៅដល់គ្នាគឺមិនដឹងថាវាបាញ់ឈឺមកយ៉ាងនេះយើងរត់បញ្ជាក់គ្នាលេងនេះកន្លែងនេះហក់ភ្ញាក់ដាស់មកជួក្បាលមួយលយក្នុងហ្នឹងកន្លែងនេះដែរហើយខ្ញុំក៏ធ្វើការរុំឈាមមួយអញ្ចឹងទៅអ្នកនរគ្នាពិតជាភ្ញាក់ខ្លាំងមែនតើកន្លែងហ្នឹងនិយាយមែនអត់និយាយលេងគឺភ្ញាក់មករត់សឹងបុកក្បាលគ្នាបើមនុស្សបុកបែកក្បាលគ្នាមកដែរអ្នកនរគ្នាហើយកន្លែងនេះមិនដឹងរត់បុកស្អីឡើងបាល់ទាត់មួយរត់វិជ្ជាបែកនេះមួយដែរឈុតក្បាលបោកតកមួយអត់ត្រូវគ្នាយើងអបែកហ្នឹងរត់ទៅដល់ណាបាទខ្ញុំតាមអត់ទាន់ណាកន្លែងហ្នឹងណានេះអបែកនេះជីបាល់តែខ្ញុំអត់ចាប់អារម្មណ៍ទេនេះសារតែខ្ញុំចូលកន្លែងហ្នឹងខ្ញុំអត់សូវស្គាល់កន្លែងហ្នឹងវាចូលបុកហ្នឹងទៅចេញបាល់ទាត់ហ្នឹងអ្នកនរគ្នាក៏ធ្វើការដាក់កំភ្លើងជន់នេះមួយចោលទៅគេលើវារត់កាត់ហ្នឹងក៏ឃើញវារត់ទៅនោះបាត់ហើយអ្នកនរគ្នាអញ្ចឹងទៅ0ក៏វាកាន់តែស៊ីមកគីអញ្ចឹងទៅខ្ញុំក៏ធ្វើការសម្រេចចិត្តថាកបែហ្នឹងហើយយើងក៏បុកឈាមបុកអីសិនទៅដើម្បីចាំមើលគីឡូវាមកវិញអញ្ចឹងណានេះតទៅពេលយកថាចាំវាយូរពេកអ្នកនរគ្នាយើង0មកឆៅឆ្ងាយយើងក៏ធ្វើការរត់ទៅសិនមកទៅនេះយើងឲ្យសង្ឃឹមថាវានឹងជួបបើមាននិស័យយើងនឹងជួបគ្នានៅក្រៅ Zoom ទៀតអ្នកគ្នាដោយសារតែយើងនៅក្នុង Zoom ជាងជ្រៅដែរអញ្ចឹងយើងអាចនៅយូរទេខ្ញុំអត់មានដាក់ skill បុកឈាមលឿនមកទេអញ្ចឹងវាអាចគ្រោះថ្នាក់នឹងការស្លាប់ក្នុង Zoom ណាអ្នកគ្នាព្រោះអីមនុស្សខ្ញុំអត់ចេះលេងក្នុង Zoom ទេអ្នកគ្នាលេងក្នុង Zoom គឺខ្ញុំចាញ់គេមកនេះចំណុចខ្សោយរបស់ខ្ញុំណាគឺខ្ញុំចង់ចាញ់គេសឹងតែ30-40% ហើយដែលនៅបាញ់គ្នានៅក្នុង Zoom ព្រោះវាមានឈាមវាមានអីហើយZoom កាន់តែស៊ីខ្ញុំកាន់តែពិបាកចិត្តទេគឺយើងបាញ់ជាមួយគេអត់ឈាមហើយយើងត្រូវប្រឈមមុខនឹង0 C ទៀតចឹងណាហើយកន្លែងនេះដែរយើងមកធ្វើការរត់ដល់ចុង0ហើយយើងធ្វើការអាវក្រោះមួយដើម្បីដើររក enemy តទៀតហើយខ្ញុំអត់រត់ណាតែគ្នាយើងខ្ញុំរងចាំអាមួយនៅក្នុង0នៅគ្នាយើងចាំកបែពេលកបែលែហ្នឹងនៅដល់គ្នាដោយសារតែវានៅក្នុង0នោះហើយ0នោះវាចាប់ដើមស៊ីមកបតង់ទៀតណាដល់គ្នាយើងធ្វើការរត់កបែបាយផ្ទះបែអីទៅគេឡូវវាបាញ់អីចឹងដល់គ្នារត់ទៅក៏សង្ឃឹមថាវាមិនដឹងថាវាងត់នឹង0នេះក៏វាជិះឡានកេលតាបាញ់ស្គីតាអញ្ចឹងទៅខ្ញុំក៏ធ្វើការសម្រាប់ថាវារត់ឡើងមកលើអញ្ចឹងនៅកន្លែងនេះក៏បែមែនដែរគ្នាយើងហើយយើងរត់ឡើងមកលើនេះដែរដើម្បីដើររក enemy បន្តទៀតហើយម្ដងកន្លែងនេះ enemy យើងលុតឈ្មោះ2នាក់ទៀតហើយសតតែ4នាក់ទេអញ្ចឹងហើយគឺរសល់ enemy 3នាក់យើងម្នាក់ដែរគ្នាយើងអញ្ចឹងហើយខ្ញុំក៏ធ្វើការដើរកបែអីចឹងណាគ្នាយើងគេនេះដែរគេឡើងជួបគ្នាអញ្ចឹងណាអ្នកគ្នាហើយម៉ូតូពេលនេះដែរក៏យើងបានចំនួន10 kill ហើយអញ្ចឹងយើងមកធ្វើការកបែមកយើងមកនៅលើគេមកវាអាចនឹងមានប្រៀបជាងណាអ្នកគ្នាខ្ញុំក៏ធ្វើការកបែផ្ទះបែអីទៅគីឡូវានៅចិត្តហ្នឹងអញ្ចឹងទៅតរត់កបែយូរពេកក៏ធ្វើការរត់ឡើងមកលើដល់រក enemy អញ្ចឹងទៅយើងមើលថាយើងនៅខាងលើវាមើលច្បាស់ជាងអញ្ចឹងទៅយើងគេឡោឃើញ enemy អញ្ចឹងទៅអ្នកនរគ្នាក៏អត់ចាប់អារម្មណ៍ទេយើង enemy ស៊ីត្រាប់ស៊ីអីអត់សូវចាប់អារម្មណ៍មើលអត់ឃើញណាអ្នកគ្នាយើងក៏ធ្វើការដើររកស្រាប់ទៅលុតឈ្មោះមួយគ្នាយើងនៅសល់តែ2នាក់ទៀតទេអញ្ចឹងយើងមិនដឹងបាន kill អីបាន kill អ្នកនរគ្នាហើយកន្លែងនេះខ្ញុំមកកបែកន្លែងថ្មដើម្បីsupport ការពារខ្លួនឯងអញ្ចឹងណាហើយយើងគិតថាវាលោវានៅម្ដុំនេះអញ្ចឹងណាដោយសារតែយើងទៅរត់មកពីនោះអញ្ចឹងណាក៏ឃើញមនុស្សដែរគ្នាយើងហើយឃើញមែនគ្នាយើងឃើញហើយគឺអាចឆ្ងាយតែអាចចិត្តមកហើយយើងបាញ់ចិត្តអស់ឈាមគ្នាយើងនឹងបាញ់ឈឺខ្លាំងមែនតើណាអ្នកគ្នាមិនដឹងវាបាញ់ចូលក្បាលមិនក៏ឃើញវា speak ភ្លើងមកនេះហើយឈាមនឹងចិត្តអស់យើងក៏ធ្វើការបោកតកកមួយគ្នាយើងតែមួយមិនដឹងថាវាលេងយ៉ាងម៉េចគ្នាយើងវាលេងយឺតខ្លាំងមែនតើ
ហើយបន្ទាប់មកយើងធ្វើការបុកឈាមឲ្យបានសម្រាប់ចឹងទៅចាំយើងទាញយកភ្លើងលេងបាញ់គ្នាយើងស្រាប់តែរត់គេមកគ្នាយើងហើយដល់មកគ្នាយើងអត់ឃើញវាគ្នាយើងរត់ចុះក្រោមវិញណាដល់គ្នារត់វាអាមួយនោះបាញ់វាពេកចឹងហើយក៏ធ្វើការទាញស្គប់មកបាញ់ឆោតអត់ត្រូវនេះយើងចឹងហើយក៏ធ្វើការស្គប់បាញ់2 3គ្រាប់ទៅស៊ីប៉ែនោះបានមួយទៀតនេះយើងហើយឥឡូវថា11ខៀលយើងនៅសល់មួយស្មើចឹងណាជាមួយអាមួយនោះបាញ់ឈឺនៅគ្នាហើយខ្ញុំក៏មិនចាំយូរខ្ញុំក៏ទៅកបែដែរនៅគ្នាក៏ទៅកបែហើយធ្វើការបុកស្គៀនមួយដើម្បីចោះទៅក្រោមមកវាបាញ់ចូលក្បាលហ្នឹងនៅគ្នាហើយកន្លែងហ្នឹងគឺខ្ញុំអត់ឃើញវាទេគ្នាយើងតាមពិតវានៅកន្លែងត្រប់គ្នាយើងនៅក្បែរត្រប់ណាចឹងហើយក៏ធ្វើការទីគំលឹងប្រេហើយដើររកវាចឹងទៅនៅគ្នាតរទៅវាបាញ់មែនគ្នាយើងខ្ញុំដឹងតែវានៅហ្នឹងហើយគ្នាយើងឃើញនឹងត្រប់ទូយើងឃើញគ្នាបាញ់2 3គ្រាប់ស្រាប់តែដាច់នាងរីយើងហើយក៏បានលេខ1ទៅអ្នកទាំងអស់គ្នាហើយវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេសង្ឃឹមថាអ្នកកុំភ្លេចជួយ like និង subscribe channel ខ្ញុំអ្នកមួយខ្ញុំនឹងធ្វើវីដេអូថ្មីបន្ថែមទៀតឲ្យអ្នកទាំងអស់គ្នាបានមើលចឹងណាអ្នកទាំងអស់គ្នាបាយបាយ